ខ្ញុំមើលវាឡើងលើយកតងដងដងជំនឿខ្មែរគឺចាក់យកតាគាត់ខ្ញុំមកនេះឯងជិះខាងវាយកដីវាយកអីទៅយកជិះខាងជាជួយមកណាណាលោកជួយជាបងពីហ៎ពុកជុំមកជួយជួយជួយកកោវាអានេះលេងមែនតើនឹងបងជួយមើលណាអត់ហៅណ៎ណ៎ណ៎ជុំមកអីក៏យកនេះអូយកូនចង់ណាយ៉ាងនេះអានេះខ្ញុំខុសតើបាយប្អូននោះអូយអត់មកអាពីអត់មកមានថៃមកចូលទៅអត់ទេចូលទៅអត់គេកែមកមកបុកពីទួយបានមើលយ៉ាងថាតាំងមកពីកុយហ៎បាត់បាត់បាត់ចាមកពីថៃម៉ែមកកុំទុកមកម៉ែអូគេប្រាប់ម៉ែវាអានូវាយូបងយូបងយូយ៉ាងបានម៉ែមកយ៉ាងលយទៀតលយដល់ហើយមិនទេមិនខ្លងខ្លាំងមកពីថៃវាអត់ទៅខុសទៀតអាប់ពីមានខាន់ហើយអាប់ពីចាប់ឲ្យអនុខាំកន្លងឡានមកទៅមកទៀតណាអន្តរស្ទើចាញ់បោមកវិញជីងជើណាកូនជីងជើណាមកដងវាយទីតាមកូនយ៉ាងណាក៏ខ្លាញ់ណាវាយកណ្ដាលចឹងលើសាច់យូរណាស់វាអោបដៃយូរហ្នឹងហើយអត់អោបទឹកសាច់ចូលហើយបាទគេចាប់បានអត់ទេអឺអត់មិនក៏
Tía, muy bueno. Me he dicho, no, también. Está.